ជូនចម្ពោះអ្នកពាក់ព័ន្ធទាំងអស់អ្នករងផលប៉ះពាល់ដោយសារក្រុមហ៊ុន CICPLC មូនីទត្រូវតែប្រមូលសងមកវិញករណីនេះត្រូវតែមានការស៊ើបអង្កេតប្រាក់របស៊ើបលៀនដុល្លារត្រូវបានបាត់បង់ហើយគ្រូសានិងជីវិតមនុស្សជាច្រើនអ្នកបានរងនៅផលប៉ះពាល់នឹងការឈឺចាប់ដោយសារតែកាខ្លែងបម្លំទាំងនេះ ការណៃនេះមិនគួរមើលរំលងជាដាច់ខាតហើយយើងត្រូវតែធ្វើអ្វីមួយសំណុំរឿងប្រមន្តគួរតែត្រូវចាប់ផ្ដើមស៊ើបអង្កេតនឹងដោយបើកចំហប្រាគពិបាករកខ្លាំងណាស់ហើយជំនល្មើសត្រូវតែទទួលខុសត្រូវយកមកកាត់ទោសតាមផ្លូវច្បាប់និងទទួលទោសប្រមន្តយើងគ្រប់គ្នាត្រូវបន្តសួរឲ្យអស់ពីលទ្ធភាពដើម្បីដំឡារភៀបនិងយុទ្ធធរលទ្ធផលត្រូវតែមានដំណោះស្រាយត្រូវតែមាន ព្រោះថាអក្កជននៅតែមានសេរីភាពនៅឡើយហើយពួកគេកំពុងរស់នៅក្នុងជីវិតដ៏លយឆាយនិងពោពេញដោយសេរីភាពប្រជាធិបតេយ្យឆ្លោតត្រង់ជាចរន្តកំពុងរងទុក្ខវេទនាខូចចិត្តនិងទទួលរងនូវផលអវិជ្ជមានដោយសារតែគំរងកេងបន្លំស្រដៀងគ្នានិងផើសេដែលកំពុងតែកាត់ឡាងនៅគ្រប់ទីកន្លែងក្នុងប្រទេសកម្ពុជាប្រទេសកម្ពុជាមិនត្រូវបណ្តោយឲ្យមានរឿងបែបនេះកាត់ឡាងឡើយ ហ hey ើយប្រជាជនកម្ពុជាយើងក៏មិនត្រូវបាត់បង់ជំនឿជាដាច់ខាតប្រទេសកម្ពុជាមិនអាចបន្តរស់នៅក្រោមការបំពល់បរិយាកាសសង្គមនិងភាពមិនប្រកបដោយនីតិនៃការពិរិដ្ឋសង្គមបែបនេះទៀតឡើយប្រសិនបើនៅតែបន្តបែបនេះនោះប្រជាជនយើងនឹងបន្តរងនៅភាពអយុត្តិធម៌ហើយក៏គ្មានសន្តិភាពក្នុងចិត្តផងដែរ ប <Gãi> ្រសិនបើរឿងនេះនៅតែបន្តកើតមានហើយអក្រិតជនមិនត្រូវបាននាំមកកាត់ទោសតាមផ្លូវច្បាប់ទេនោះវានឹងបង្កឲ្យកាន់តែមានភាពច្របូកច្របល់នៅក្នុងសង្គមរបស់យើងដែលនាំឲ្យឈានទៅរកការបំផ្លិចបំផ្លាញនៅសាក្តានុពលផ្នែកមីក្រូនិងប្រព័ន្ធម៉ាក្រូសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាទាំងមូល។ ប្រស្នបាទយើងទុកឲ្យជុនបោកប្រាស់មានឱកាសបន្តបំផ្លាញប្រជាជននិងសេដ្ឋកិច្ចនោះប្រទេសកម្ពុជានឹងការខូចខាតយ៉ាងធ្ងន់ធ្ងរពេកខាងមົນប្រជាជនក៏នឹងបាត់បង់ជំនឿលើប្រព័ន្ធយុត្តិធម៌និងទំនុកចិត្តលើសមត្ថភាពដឹកនាំរបស់រដ្ឋាភិបាលក្នុងការដោះស្រាយជាមួយនឹងភាពអយុត្តិធម៌ដែលបង្កដោយសេរីពីសํานាក់ជុនបោកប្រាស់មួយក្រុមតូចនៅក្នុងសង្គមរបស់យើង ប្រសិនប ਾਕ មានចំណាត់ការណាមួយហើយអក្រឹតជននៅតែបន្តរស់នៅដោយសេរីបែបនេះនោះទំនុកចិត្តនឹងត្រូវបាត់បង់ទាំងក្នុងឆាកជីវជាតិឆាកអន្តរជាតិហើយការវិនិយោគផ្ទាល់ពីបរទេសចូលមកក្នុងប្រទេសរបស់យើងនឹងរឹតតែរងផលប៉ះពាល់កាន់តែខ្លាំងតោះចូលរួមទាំងអស់គ្នាសូមจัดវិធានការនិងបើកការស៊ើបអង្កេតលើរឿងទាំងអស់នេះមិនថាអ្នកមានខ្សែឬអ្នកខ្លាំងប៉ុណានោះទេសូមចូលរួមរកយុត្តិធម៌ជុំប្រជាជនរាប់សែននាក់មុនពេលដែលបົດល្ងើនេះរីករាយដល់ក្រកពេញផ្ទៃប្រទេសរបស់យើង ដោយសេចក្តីស្រឡាញ់នៃការរាប់អានអ្នកអុកញ៉ាវីចបੰដិតគូជមេងលីថ្ងៃទី23ខែមីនាឆ្នាំ20084